បាទសូមគោរពសួស្តីដល់បងប្អូនទាំងអស់គ្នាដែរវល់មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទថ្ងៃនេះគឺថ្ងៃនេះដែរគឺយើងធ្វើរឿងឲ្យប្លែកពីសបដងគឺយើងមកនេះគឺមិនមែនជាការបោះតង់ហើយក៏មិនមែនជាការដេកក្រៅលើថ្មដែរដេកមុនទេព្រោះយើងដេកលើថ្មដោយសារមានកន្លែងដេកឥឡូវនេះគឺខ្ញុំចាប់ដើមមកធ្វើកន្លែងដេកលើឈើនេះត្បងនេះលើគល់ឈើនេះដោយសារដើមឈើហ្នឹងផ្ដើមមានស្លឹកឯងខ្ញុំ កាប់មុនកាប់កាលខ្ញុំមកវគ្គមុនណាបើចឹងកាប់ឲ្យហើយដោយសារតែយើងមានពេលតិចអស់យើងមកអញ្ចឹងយើងកាប់ឲ្យហើយឆ្លៀតពេលហ្នឹងហើយកាប់តែប្រហែលអាចអាចទេអញ្ចឹងថ្ងៃនេះយើងមកសម្អាតហើយយើងធ្វើឲ្យហើយយើងធ្វើលក្ខណៈថាដាក់ទៀសនៅលើហ្នឹងហ្នឹងហើយដោយពឹងលើឈើគល់ឈើហ្នឹងតែម្ដងអត់មានប្រើសរច្រើនទេអាចប្រើបានតែប្រើតិចតួចគឺ អាចថាពីយសឬក៏3អញ្ចឹងអានេះទុកជាបង្គោលមួយសម្រាប់ទុកនឹងពេលខែផ្សារហ្នឹងអាចទឹកវាជន់ឡើងអញ្ចឹងហើយវាអាចទប់បានកូនឈើហ្នឹងហើយម្យ៉ាងទៀតគឺចេះយើងធ្វើឲ្យខ្ពស់ខ្ពស់ត្រឹមកយើងអញ្ចឹងដើម្បីឲ្យផុតទឹកខែទឹកឡើងហ្នឹងហើយហើយសូមផងដែរគឺបើសិនជា សូមបញ្ជាក់ផងដែរថាបើសិនជាធ្វើអត់ហើយគឺខ្ញុំអត់តាន់ទៅទេគឺប្រហែលជាអាចដេកលើថ្មតិចមិនទៅ
Thank you.
Thank you.
ាទបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំបានធ្វើជំរំរួចហើយហើយជំរំនេះលក្ខណៈថាម្ដងអសន្នទេដោយសារតែថ្ងៃជិតលិចហើយអញ្ចឹងយើងអត់មានបន្តអញ្ចឹងនិយាយថាយើងថ្ងៃជិតលិចហើយអញ្ចឹងយើងធ្វើប៉ុណ្ណឹងសិនចាំថ្ងៃក្រោយយើងមកធ្វើម្ដងទៀតថ្ងៃជិតលិចហើយហើយជំរំនេះដែរគឺអាចថាធ្វើមួយថ្ងៃឬពីរថ្ងៃខ្ញុំធ្វើពីរថ្ងៃគឺខ្ញុំធ្វើកាប់ឈើទុកមួយថ្ងៃហើយពេលមកធ្វើមួយថ្ងៃទៀតអញ្ចឹងវាពីរថ្ងៃហើយរំនឹងមួយប៉ុន្តែខ្ញុំគិតថាវាមិនទាន់ល្អស្ដាប់ខ្ញុំទេអត់តែពេញចិត្តទេតែខ្ញុំគិតថាដេកសិនចាំពេលក្រោយមកធ្វើបន្តទៀតមើលអត់ទាន់ចង់ទាន់អីទេហើយអាទុយក្រោយក៏មិនទាន់កាត់ដែរឈើក្រោយនៅទេទាន់កាត់ទេគឺយើងຕົកកាត់ទៅក្រោយដោយសារខ្ញុំត្រូវការកែទៅខាងលើទៀតកែខាងលើឲ្យវាខ្ពស់ដាក់ដំបូលខ្ពស់អញ្ចឹងយើងអាចអង្គុយគ្នា3 4នាក់បានទៅពេលហ្នឹងទៀបពេកអញ្ចឹងវាអត់សូវល្អបានអញ្ចឹងខ្ញុំអត់កាត់ទេទុកកែតាមក្រោយទៀតអូខេហើយធ្វើមួយថ្ងៃនេះពេញម្ដងអត់មានសម្រាប់ឥឡូវដល់ម៉ោង4ហើយតើបានរកអីហូបបាយទេចាប់ក្រុមពីថ្ងៃបានថាជាច្រើនដែរនេះស្បោមទាំងក្រុមមកមុនចាប់មិនសាអត់អស់នៅក្លែងទៀតយកចាប់ຕົកលោយប់នេះអត់មានអីហូបអញ្ចឹងទៅអត់រកអីតន់ហូបគ្រប់នេះហើយជាអាចបានមួយឆ្នាំyou
cái đây chính lớn nhưng đặt đặt tê lấy đặt pì rồi tại này đặt pì nhưng tục năng năm bài nhá đặt pì chắc cái sò cùng được cái tội pì và bàn chức năng thấm đặt mồm rồi đặt mùi thịt rồi chịt à thưa bạn xin một chịt ông ơi ngày nay mình đã crom đi ông ôn hộp đã crom đây gạt bàn đây gạt bàn hộp crom thưa mình tạm mà ngay tạm dục thân crom về ăn bách ăn cá để việt sốt vấn đề chúng ta dừng đặt mà một vì mà là mua mà ham một đó chân này chân về dừng chân hố dừng bạ hộp ở bên chân bên đây vậy bên chân mỏng ôi cái đầu cùng với tôi tại sạch tràn cây pin lăng hì và crom class ở đấy crom class thom đâm mịt đấy tại crom với tôi sạch với tôi tại crom ổn miền đấy cứ crom tôi tại sạch thom
Perfect. Đó chanh máu rồi hơi. Rầm đặc đặc bài tiết. Lâu năm thì sao này lâu ngày ấy. Ừ. Vừa cho anh hút ạ. Chắc là đau rồi. Thank you.